បាទជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះយើងមក update ការដ្ឋាននៅខាងឧដុង្គបន្តិចបងប្អូនអរគ្នាផ្ទះនេះគឺយើងកសាងមកដូចជាកន្លះខែបងប្អូនអរគ្នាដោយសារផ្ទះនេះធំដែរអញ្ចឹងយើងបានរៀបឥដ្ឋហើយចាក់ឡាំងតូក្រោមប្អូចលើប្អូចហើយរួចរាល់ហើយបងប្អូនអរគ្នាអញ្ចឹងប្រភេទផ្ទះកពើ5សាមញ្ញធម្មតាហើយបងប្អូនអរគ្នានៅក្នុងផ្ទះនេះគឺបានបន្ទប់គេង3បន្ទប់ទឹក2ផ្ទះបាយ1និងមានបន្ទប់ទទួលភ្ញៀវមួយទៀតបងប្អូនអរគ្នាហើយអាដីគៀននេះគឺបងម្ចាស់ផ្ទះនិងអ៊ំម្ចាស់ផ្ទះគាត់រៀបក្រងនិងធ្វើរោងឡានទៀតបងប្អូនអរគ្នាការងារយើងកំពុងឲ្យជជែកតទៀតអញ្ចឹងណាអញ្ចឹងដូចបងប្អូនបានឃើញយើងសំណង់យើងរឹងមាំបងប្អូនអរគ្នាហើយផ្ទះក្រោយៗយើង update ប្លង់វិឡាបងប្អូនគ្នាតម្លៃត្រឹមតែ23000អីគឺយើងមានបន្ទប់គេង2បន្ទប់ទឹក1អីគឺមានហើយអញ្ចឹងយើងធ្លាក់ប្លង់មកឆាប់ហើយបងប្អូនដែលចង់កសាងផ្ទះប្រភេទវិឡាក៏អាចតាក់ទងជាងក្រុមការងារជាងផ្ទះយើងបានដែរបងប្អូនអរគ្នាដោយសារយើងឥឡូវនេះគឺ update ប្លង់វិឡាច្រើនមែនតើហ្មងបងប្អូនអរគ្នាអញ្ចឹងយើងនេះទៀតតម្លាក់ផុសឲ្យបងប្អូនដែលស្រឡាញ់ពេញចិត្តអាចនឹងតំណងបានដោយសារយើងផ្ទះវិឡាប្រក់ក្បឿង OK បងប្អូនអរគ្នាអញ្ចឹងនេះគឺជាប្រភេទផ្ទះកពើ5មើលលេងបងប្អូនអរគ្នាស្រឡាញ់តាក់ទងបានបាទអរគុណ។